ឧបត្ថម្ភបដិញ្ញមកដោយប្រេងម៉ាស៊ីនសាលូគុណភាពលេខ1នៅកម្ពុជាមានធំប៉ុណ្ណាណៃជិះម៉ូតូទូចតែមួយទូចធំស្អីអត់តែទៅមុខដូចគ្នាទៅមកយាយបងខ្ញុំមកហើយអូបាទទូធំអីម៉ូតូគេតាស្រេចគេណែបងអាខ្ញុំយកព្រេងម៉ាស៊ីនសាលូយ៉ាក់ដូអាផ្សេងខ្ញុំមិនអត់យកទេបាទបាទបាទតែឯងបងមើលងាយម៉ូតូគេអូហើយបងអើអស់អស់ប្រហែលសន្សំណែមិនហើយអាម៉ូតូធំអឺជួបទៀតអើបងអើយម៉ូតូតែម្ដងព្រេងមិនសន្សំឥឡូវឡើងទួមនុយសោះហ្មងត្រូវខាជួយអត់ទេអូជួយតិចណាបងចាំជួយរុញហើយម៉ូតូនឹងមិនហើយអូយដឹងមិនហើយតែមកឲ្យជាងដោប្រេងម៉ាស៊ីនតែតាមួហ្គែមិនឡើងហ្មងហើយហើយមិញគេដោប្រេងម៉ាស៊ីនអីអូខ្ញុំចេះតែឲ្យជាងដោតាពីហ្នឹងបងអើយអូណែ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 គប់ដោតាពីជាងប្រើប្រេងម៉ាស៊ីនសាលូដូចខ្ញុំហ៎ឃើញហ្នឹងម៉ូតូទួចមែនតែឡើងទួចចឹងហ្មងអីបងដឹកអីវ៉ាន់ទៅពីជប៉ុនផងទៅណាវិញហ្នឹងបងខ្ញុំដុបប្រេងម៉ាស៊ីនសាលូទៅចែកចាយនៅស្រុកណាភូមិខ្ញុំអូនៅស្រុកភូមិខ្ញុំគេប្រើសាលូគ្រប់គ្នាណែដូរមកប្រើសាលូទៅណាប្រេងម៉ាស៊ីនសាលូមានគុណភាពល្អឲ្យម៉ូតូយើងខ្លាំងអញ្ចឹងហ Salud, គុណភាពលេខ1នៅកម្ពុជា